ស្តីថ្ងៃនេះខ្ញុំសូមបង្ហាញនាឡិកាឆ្លាតវៃស៊េរីថ្មីមួយទៀតគឺ Langes LW207 Ultra 3 LW207 Ultra 3គឺជាឧបករណ៍រួមបញ្ចូលមុខងារជាច្រើនដូចជាផ្នែកកីឡាសុខភាពនិងការកម្សាន្តទំហំ screen 2.02 អ៊ីងជាមួយនឹងអេក្រង់កោងបង្ហាញរូបរាងយ៉ាងស្រស់ស្អាតដែលអាចប្រើបានទាំងបុរសនិងនារីមាន memory ផ្ទុក 128 MB សមត្ថភាពថ្មគឺ 270 mAh ដែលអាចប្រើបានរយៈពេលពី2ទៅ3ថ្ងៃរយៈពេលសាក2ទៅ3ម៉ោងដោយខ្សែសាកម៉ាញេទិកមានប្រព័ន្ធការការពារជំរាបទឹកកម្រិត IP67 ហើយការភ្ជាប់ app ទូរស័ព្ទ Android version 5.0ឡើងទៅនិង iOS 10.0ឡើងទៅដែលអាចទទួលសារពី SMS និងព័ត៌មានផ្សេងៗពីទូរស័ព្ទដូចជាការទទួលនិងហៅចេញទូរស័ព្ទចាក់តន្ត្រីនិងថតរូបជាដើម គាំទ្រប្រភេទកីឡាជាច្រើនដូចជាការដើរ រត់ ការជិះកង់ ហែលទឹក បាល់បោះ បាល់ទាត់ លាក់និងលាក់ការតាមដានសុខភាពជាប្រចាំដើម្បីមានសុខភាពល្អព្រមទាំងបង្ហាញភាពទាន់សម័យជាមួយនឹង Langes LW207 Ultra 3វីដេអូនេះផលិតដោយក្រុមហ៊ុន Langes Cambodia ផលិតផល Langes មានដូចជា speaker នាឡិកាឆ្លាតវៃកាសដោតត្រចៀកកាស Bluetooth ដុំសាកខ្សែសាក power bank ឧបករណ៍សាកឡានតម្លៃ AI 360 ដឺក្រេជើងចាប់ទូរស័ព្ទ adapter បញ្ជូនទិន្នន័យកន្ទុយបារីកាមេរ៉ាសុវត្ថិភាព screen case ទូរស័ព្ទនិងឧបករណ៍អេឡិចត្រូនិកជាច្រើនមុខទៀត។